ចឹងបើសិនជាគាត់ចង់សម្រក់គីឡូឲ្យបានលឿនតែគាត់គួរតែធ្វើបែបម៉េចបើសិនជាចង់សម្រក់គីឡូឲ្យបានលឿនវាមិនអាចយកទម្លាប់បុគ្គលណាគេម្នាក់ដែលគេធ្វើការចែករំលែកនៅលើ digital YouTube ឬក៏នៅក្នុង Facebook យកមកទេយើងត្រូវដឹងចំណុចស្នូលនៃការហាត់ប្រាណអញ្ចឹងចំណុចស្នូលនៅក្នុងការហាត់ប្រាណគឺ2នេះគេគាត់ថាញ៉ាំទឹកកកធ្វើឲ្យកកខ្លាំងច្បាស់ពោះកន្លែងហ្នឹងមិនវិញហើយគាត់ថាញ៉ាំទឹកក្តៅរំលាយខ្លាំងចឹងចង់សួរស៊ីថាតែញ៉ាំទឹកកកពិតជាកកមែនទេហើយញ៉ាំទឹកក្តៅពិតជារំលាយខ្លាំងកម្មខកខានទី4ដែលប្រធានបទថ្ងៃនេះគឺជាប្រធានបទដែលមិនចេះសាបសោះគឺជាប្រធានបទដែលបងប្អូននៅតែចង់ដឹងជាប្រធានបទដែលបងប្អូននៅតែធ្វើខុសទោះជាមានបងប្អូនច្រើនដឹងហើយក៏ដោយប៉ុន្តែនៅតែអនុវត្តខុសគឺជាប្រធានបទដែលតេតូជាមួយនឹងការហាត់ប្រាណក៏ដូចជាលើសម្រស់ដែលប្រធានបទនេះដែរក៏យើងនឹងបែងចែកចេញជា2ដែលទី1យើងនឹងនិយាយអំពីការហាត់ប្រាណជាមួយនឹងការថែរក្សារូបរាងហាត់ប្រាណសម្រស់គីឡូយូរីនស្អាតហើយទី2នោះគឺយើងនឹងមកនិយាយគ្នាអំពីអ្វីដែលគួរធ្វើនិងអ្វីដែលមិនគួរធ្វើនៅក្នុងអំឡុងពេលហាត់ប្រាណដើម្បីឲ្យស្បែករបស់យើងស្អាតអត់មានបញ្ហាខូចស្បែកហើយដូចក៏ដល់ថ្ងៃនេះខ្ញុំអត់មកម្នាក់ឯងទេខ្ញុំនឹងមានវាគ្មិនកិត្តិយសរបស់យើងមកជជែកវិញ្ញាជាមួយគ្នាហើយគាត់ក៏ជាអ្នកធ្វើមេតិកាចែករំលែកអំពីការថែរក្សារូបរាងនេះមកយូរឆ្នាំហើយដែរចឹងសូមបងប្អូនអរគ្នាជួបជាមួយនឹង MC ស៊ីថាចា៎សិរសួរបងប្អូនទាំងអស់គ្នាខ្ញុំស៊ីថាជាអ្នកបង្កើតមេតិកាសុខភាពផ្នែករូបរាងឬក៏និយាយសួរស្ដាប់ផ្នែកខាងសម្រក់គីឡូហើយថ្ងៃនេះបានជួបគ្នាជិះខ្ញុំមិនណាចិត្តតាក់គ្នាបង្កើតគ្នាតម្រុំរកបានថតគឺវារងសាក់ច្រើនបន្តិចខ្ញុំជឿថាបងប្អូនទាំងអស់គ្នាដែលជា fan ចាប់បេតងស្គាល់សិក្ខានមកហើយណាគឺលេខមុខច្រើនមែនទែននៅលើខេតចាប់បេតងហើយដោយសារតែសិក្ខាគឺជា creator ដែល bot sharing ចែករំលែកពី technique ក្នុងការថែរក្សារូបភាពច្រើនចាំ topic យើងថ្ងៃនេះគឺយកឲ្យ fit ជាមួយនឹងវាគ្មិនរបស់យើងម្ដងដោយសារតែនៅតែមានចង្អល់នៅតែជាការចោទដឹងជាការជជែកវិញគ្នាអត់ចប់ទេរវាងតេតងទៅនឹងការហាត់ប្រាណដែលខ្លះថាគាត់ពងផ្អែកខ្លាំងមែនទែនទៅលើការហាត់ប្រាណគាត់គិតថាការហាត់ប្រាណគឺអាចធ្វើឲ្យគាត់ស្គមធ្វើរាងគាត់ស្អាតអញ្ចឹងចង់ដឹងពីស៊ីថាវិញដែរថាតេតងទៅនឹងការហាត់ប្រាណណាវាពិតជាអាចធ្វើឲ្យយើងសម្រក់គីឡូឬក៏អាចចូលរួមបានប្រមាណភាគរយដែរអាហ្នឹងគឺមិនថ្មីទេរឿងដដែលដែលបងប្អូនភាគច្រើននៅពេលដែលគាត់ចង់ស្រក់គីឡូអញ្ចឹងនឹកឃើញមុនគេគឺទៅលើការហាត់ប្រាណហើយពេលចង់ស្គមក៏ដោយចង់ស្រក់ខ្លាញ់ក៏ដោយគឺបំបុកលើការហាត់ប្រាណនឹងខ្លាំងហ្មងប៉ុន្តែភាគច្រើនគឺគាត់ប្រាជ័យមែនតើការហាត់ប្រាណហ្នឹងគឺបើយើងនិយាយតាក់ទងទៅនឹងការហាត់ប្រាណហ្មងណាគឺជួយយើងបានត្រឹមតែ25ទៅ30% ទេអញ្ចឹងបើយើងគិតពី 100% អញ្ចឹងវានៅ 70% ទៀតនៃការស្រក់គីឡូអញ្ចឹងមកគាត់ផ្ដោតទៅលើតែការហាត់ប្រាណហ្មងគឺបានន័យថាភាគច្រើនគឺបរាជ័យដោយសារតែគាត់អត់បានខ្វល់អំពីរបបអាហារមនុស្សភាគច្រើនពេលចាប់ផ្ដើមស្រក់គីឡូគឺអត់សូវគិតពីរបបអាហារគឺជាស្ដែងគឺគាត់មិនមែនហាត់ធម្មតាទេចំណងនៃការចង់ស្គមនឹងលឿនអញ្ចឹងធ្វើឲ្យគាត់ពេលគាត់បុកទៅហាត់ប្រាណគឺគាត់បុកខ្លាំងអញ្ចឹងធ្វើឲ្យគាត់មានការបាក់កម្លាំងហើយរាងកាយរបស់យើងបានន័យថាប្រព័ន្ធការពាររបស់យើងទទួលយកអត់ទាន់បានទេអញ្ចឹងនៅពេលដែលយើងប្រឹងខ្លាំងយើងចាយកម្លាំងខ្លាំងហើយគាត់អត់បានដឹងថាការហាត់ប្រាណនឹងត្រូវសំខាន់ទៅលើរបបអាហារទៀតពេលហាត់ប្រាណហើយមកញ៉ាំច្រើនទៀតវាមិនស្រកហើយវាឡើងទៅវិញអញ្ចឹងហ្នឹងហើយម៉ូគីឡូថែមអញ្ចឹងត្រឡប់មកវិញឲ្យសួរស្ដាប់គឺការហាត់ប្រាណត្រឹមតែ 30% ទៅចុះហើយតេតងទៅនឹងរបបអាហារគឺរហូតដល់ 60 ទៅ 70% អញ្ចឹងបើសិនជាគាត់ចង់សម្រក់គីឡូឲ្យបានលឿនតែគាត់គួរតែធ្វើបែបម៉េចបើសិនជាចង់សម្រក់គីឡូឲ្យបានលឿនវាមិនអាចយកទម្លាប់បុគ្គលណាគេម្នាក់ដែលគេធ្វើការចែករំលែកនៅលើ digital YouTube ឬក៏នៅក្នុង Facebook យកមកទេយើងត្រូវដឹងចំណុចស្នូលនៃការហាត់ប្រាណអញ្ចឹងចំណុចស្នូលនៅក្នុងការហាត់ប្រាណគឺ2ទី1តេតងទៅនឹងរបបអាហារទី2តេតងទៅនឹងការហាត់ប្រាណហ្នឹងអញ្ចឹងហេតុអីបានជាយើងចាំបាច់មានរបបអាហារសំខាន់យើងផ្លាស់ប្ដូររបបអាហារនៅក្នុងការញ៉ាំប្រចាំថ្ងៃរបស់យើងហ្នឹងគឺដើម្បីឲ្យរាងកាយរបស់យើងឆាប់ស្រកគីឡូបានលឿនពេលខ្លះយើងមិនបាច់ហាត់ប្រាណទេបើសិនតែយើងចង់ស្រកគីឡូមិនបាច់ហាត់ប្រាណក៏ស្រកដែរគេមានវិធីសាស្ត្រច្រើនណាស់ហើយប៉ុន្តែសួរថាចុះបើសិនជាគ្រាន់តែហាត់មិនបាច់ហាត់ប្រាណតែយើងផ្លាស់ប្ដូររបបអាហារយើងអាចស្រកគីឡូដែរចុះហេតុអីមនុស្សចាំបាច់ទៅហាត់ប្រាណទៅដល់ពេលទៅការហាត់ប្រាណហ្នឹងគឺវាប្រៀបបីដូចជាដៃដាប់ឆ្លាក់រូបរាងកាយរបស់យើងអញ្ចឹងយើងអាចស្រកគីឡូមកបានស្រកខ្លាញ់មកបានគ្រប់មកតួខ្លួនរបស់យើងផ្លាស់ប្ដូររបបអាហារយើងស្រកប៉ុន្តែរាងកាយរបស់យើងអត់ទាន់ចេញរាងស្អាតទេដែលឃើញណាគេស្រកគីឡូហើយរបៀបថារាងគាត់ចេញមកអ្នកខ្លះស្វិតគូតអ្នកខ្លះដៃគាត់នៅធំដដែលជើងគាត់នៅរៀងធំដដែលតែមកខ្លួនប៉ុន្តែណាមើលទៅគឺទូចដោយសារអីអត់ខ្លាញ់មកតួខ្លួនរបស់យើងគឺវាអត់ស្មើគ្នាទេ
វាអាស្រ័យទៅលើរបបហាហើយនឹងសែនដែរអញ្ចឹងមិនគេតម្រូវឲ្យយើងហាត់ប្រាណបើថាផ្លូវយើងធំយើងហាត់សម្រក់ផ្លូវដៃបើយើងធំយើងហាត់សម្រក់ដៃអញ្ចឹងពេលយើងហាត់ប្រាណមកពេលយើងស្គមឬក៏យើងរៀន slim មកឃើញរៀងរបស់យើងស្អាត fit ហ្មង អញ្ចឹងបើយើងនិយាយឲ្យស្រួលស្អាប់ទៅបានន័យថាការហាត់ប្រាណគឺជួយសម្រួលរូបរាងរបស់យើង ជួយសម្រួលធ្វើឲ្យរូបរាងរបស់យើងមើលទៅមានភាពសមសួនស្មើលើស្មើក្រោម ចុះដូចមានករណីមួយទៀតដែលគេលើកឡើងថាបើសិនបើយើងសម្រក់គីឡូយើងសម្រក់គីឡូដោយតមអាហារដល់ស្រក់គីឡូដោយអត់អាហារវាអាចធ្វើឲ្យគាត់ស្គមហើយសាច់មកគាត់ជាកន្លែងហ្នឹងមិនដែរ អាហ្នឹងគឺជារឿងពិតដែរព្រោះពេលយើងអត់ព្យាយាមធ្វើតាមរូបមន្តនៃការហាត់ប្រាណឬក៏រូបមន្តនៅក្នុងការសម្រក់គីឡូនិយាយទៅគឺរូបមន្តនៅក្នុងការសម្រក់គីឡូយើង follow តាមអាពីរហ្នឹងគឺយើងទទួលបានលទ្ធផលប៉ុន្តែបើយើងដើរប្រឆាចាកពីអាពីរហ្នឹងមិនន័យថាយើងចង់ស្គមយើងលេងផ្លូវកាត់យើងអត់ធ្វើការញ៉ាំរបបអាហារបានត្រឹមត្រូវទេមនុស្សភាគច្រើននៅពេលដែលគាត់ព្យាយាមសម្រក់គីឡូគាត់តែងតែគិតថាផ្ដាច់របបអាហារគេប្រាប់ថាកុំញ៉ាំច្រើនប៉ុន្តែនៅពេលគាត់មិនមែនញ៉ាំច្រើនទេគឺគាត់ជ្រឹះអត់ញ៉ាំហ្មងគាត់ថាបើសិនជាអត់ញ៉ាំគឺធ្វើឲ្យគាត់ស្គមលឿនប៉ុន្តែត្រូវដឹងថារាងកាយរបស់យើងត្រូវការរបបអាហារចំណីអាហារដើម្បីទៅចិញ្ចឹមសារពាង្គកាយផ្សេងៗជាពិសេសនៅពេលដែលយើងដែលឃើញគេស្រកគីឡូហើយគេអត់ញ៉ាំអីហើយចាប់ផ្ដើមមានអារម្មណ៍មុខរៀងស្លេកភ្នែករៀងស្រក់អត់សូវមានកម្លាំងហើយគ្រូក្បាលយើងក៏អត់ទទួលបានសារធាតុចិញ្ចឹមដែរអញ្ចឹងវាឆាប់ស៊ីសើមានអារម្មណ៍ថាដល់ទៅសើពេលខ្លះចង់វិលដួលដោយសារយើងខ្វះសារធាតុចិញ្ចឹម ន័យថាប្រអប់អាហារ ប្រអប់អាហារពេកអញ្ចឹងយើងវាអត់មានសារធាតុចិញ្ចឹមចូលទេហើយសាច់ដុំរបស់យើងគឺចាប់ផ្ដើមចុះខ្សោយអញ្ចឹងហើយទៅអ្នកដែលគាត់ព្យាយាមសម្រស់គីឡូដោយការបង្អត់អាហារគេច្រើនបានតែត្រឹមតែរយៈពេលខ្លី ដូចថាចានេះគាត់អាចនឹងជ្រើសរើសយកជំរើសប្រអប់អាហារខ្លួនឯងតែម្ដងអញ្ចឹងតើតទៅនឹងអាចថាជំហានដំបូងនៅក្នុងការដែលគាត់ចាប់ផ្ដើមបើសិនជាគាត់ចង់ឲ្យការហាត់ប្រាណរបស់គាត់នឹងមានប្រសិទ្ធភាពដល់ការសម្រក់គីឡូរបស់គាត់តែតើការរៀបចំរបបអាហាររបស់គាត់គួរតែចាប់ផ្ដើមដោយរបៀបម៉េច អញ្ចឹងយើងត្រឡប់មកសួរខ្លួនឯងវិញថាតើត្រឡប់ញ៉ាំរបស់យើងពីមុនយើងញ៉ាំរបៀបម៉េចពីព្រោះបើសិនជាតេតងទៅនឹងការឡើងគីឡូភាគច្រើនវាអាស្រ័យទៅលើរសជាតិអញ្ចឹងបើយើងចង់រៀបចំរបបអាហារបានល្អយើងអាចញ៉ាំបានដូចគេទូទៅប៉ុន្តែយើងត្រូវកាត់បន្ថយរសជាតិនៅក្នុងរបបអាហាររសជាតិហ្នឹងមានអីគេតេតងទៅនឹងអាហារដែលមានជាតិស្ករអាហារដែលនិយាយទៅគ្រប់អាហារដែលមានជាតិស្ករមិនថាតែផ្លែឈើទេពីព្រោះផ្លែឈើបងប្អូនមួយចំនួននៅតែញ៉ាំដូចជាពពួកអលឹកក្រហមទុំពួកអីដែលវាមានរសជាតិផ្អែមដិតដែរទោះបីជាវាប្រភេទស្ករធម្មជាតិក៏ពិតមែនប៉ុន្តែក្នុងលោកពេលយើងស្រកគីឡូហ្នឹងបើសិនជាយើងញ៉ាំរបស់អញ្ចឹងច្រើនក៏វានៅតែដែរអញ្ចឹងខ្ញុំត្រឡប់មកវិញបើសិនជាគាត់ចង់ស្រកគីឡូលឿនបានន័យថាលឿនហើយមិនមែនផ្លូវកាត់អូខេគាត់អាចកាត់បន្ថយអាហារដែលមានជាតិស្ករគ្រប់អាហារដែលមានជាតិស្ករមិនមែនថាក្នុងមួយថ្ងៃយើងអត់ញ៉ាំសោះហើយណាប៉ុន្តែកាត់បន្ថយបំផុតឲ្យច្រើនបំផុតទី2កាត់បន្ថយការញ៉ាំចាំបញ្ចប់មានន័យថាបើយើងនិយាយទៅវាប្រៀបបីដូចចូលរូបមន្ត fasting អញ្ចឹងប៉ុន្តែ fasting គឺមានការក្រិតក្រមយ៉ាងខ្លាំងប៉ុន្តែយើងមិនបាច់ថាក្រិតក្រមដល់ថ្នាក់ fasting ប៉ុន្តែយើងកំណត់ពេលវេលានៅក្នុងការញ៉ាំអញ្ចឹងនៅពេលដែលយើងអត់ជ្រើសញ៉ាំចាំបញ្ចប់ហ្នឹងវាជាពេលវេលាមួយចន្លោះដែលយើងអត់ញ៉ាំហ្នឹងរាងកាយរបស់យើងគឺឆ្លាតវាចេះធ្វើការមានន័យថាវាទៅទាញយកអាខ្លាញ់ដែលលើសនៅក្នុងផ្នែកផ្សេងៗនៃរាងកាយរបស់យើងហ្នឹងយកមកបំលែងធ្វើជាធម៌ពលឲ្យយើងប្រើប្រាស់បញ្ជូនឲ្យខួរក្បាលរបស់យើងធ្វើការបានល្អអត់សូវយើងស៊ីសើអីទេ អញ្ចឹងបានន័យថាតេតទៅនឹងពេលវេលាញ៉ាំនឹងយើងញ៉ាំឲ្យទីប ញ៉ាំឲ្យទៀមមកឧទាហរណ៍យើងញ៉ាំម៉ោងព្រឹក8ម៉ោង8អញ្ចឹងព្រឹកឡើងញ៉ាំម៉ោង8ថ្ងៃឡើងញ៉ាំម៉ោង12បើយើងញ៉ាំមួយថ្ងៃ3ម៉ោងពេលប្រាក់ម៉ោង5យើងត្រូវញ៉ាំម្ដងទៀតហើយការញ៉ាំហ្នឹងដូចខ្ញុំនិយាយពីរសជាតិរបបអាហារអញ្ចឹងអូខេខ្ញុំនៅក្នុងវីដេអូនេះយើងអត់អាច detail ទៅលើរសជាតិរបបអាហារទាំងអស់ទេប៉ុន្តែខ្ញុំចង់ប្រាប់ថាការគ្រប់គ្រងពេលវេលាការញ៉ាំហើយនឹងការរៀបចំរបបអាហារខ្លួនឯងហ្នឹងគឺជាចំណុចដែលធ្វើឲ្យយើងទទួលបានជោគជ័យហើយយើងមិនបាច់រំពឹងខ្លាំងទៅលើការហាត់ប្រាណទេបើសិនជាយើងចង់ស្រកគីឡូខ្លាំងណាព្រោះការហាត់ប្រាណជួយយើងបាន25ទៅ30%ប៉ុន្តែបើយើងផ្ដោតទៅលើរបបអាហារបានច្រើនវានឹងជួយយើងឲ្យបានស្រកជាពិសេសអ្នកដែលគាត់មានគីឡូច្រើនណា60 70 80គីឡូគាត់អត់អាចមកហាត់ប្រាណក្នុងរយៈពេលមួយសប្តាហ៍មួយខែឲ្យចេញរូបរាង slim អសក់ដូចគេទៅអត់រួចទេលុះត្រាតែគាត់អាចគ្រប់គ្រងរបបអាហាររបស់គាត់បានហើយកុំព្យាយាមដាក់សម្ពាធទៅកាន់ខ្លួនឯងបើន័យថាការគ្រប់គ្រងរបបអាហាររបស់យើងធ្វើយ៉ាងម៉េចឲ្យវា balance បើន័យថាអាចទទួលយកបានឲ្យធ្វើវាទៅជាទម្លាប់ប្រចាំថ្ងៃដែលយើងអាចធ្វើវាបានហើយអាចទម្លាប់រាល់ថ្ងៃដែលយើងធ្វើបានហ្នឹងវានឹងហុចផលឲ្យយើងដោយនឹកស្មានដល់ហ្មងអញ្ចឹងអាចថាបងប្អូនដែលចាប់ផ្ដើមស្រកគីឡូដំបូងកន្លែងហ្នឹងគឺជារឿងចាំបាច់មែនទែនទៅរបបអាហារយើងអត់អាចទៅធ្វើ fasting បាន 100% តាមក្បួនខ្នាតមកគេទេប៉ុន្តែវិធីដែលល្អបំផុតគឺយើងចាប់ផ្ដើមកាត់ជាតិស្ករកាត់ជាតិស្ករកាត់ជាតិកាបូនអ៊ីដ្រាតអាហារដែលមានជាតិម្សៅហើយយើងហាត់ប្រាណគឺជារឿងល្អតែ
យើងអត់អាចរំពឹងទេការដែលយើងហាត់ប្រាណនេះយើងព្យាយាមហាត់ប្រាណច្រើនមកទៅរយៈពេលយូរឬក៏ហាត់ប្រាណខ្លាំងនឹងធ្វើឲ្យយើងស្រក់គីឡូឯងប៉ុន្តែបើយើងព្យាយាមហាត់លើកវិញអានេះវាអាចនឹងជាបញ្ហារបស់យើងវិញយ៉ាងខ្ញុំស្គាល់តែបងប្អូនទាំងគ្នាអាចវិញហើយតែមានរឿងមួយទៀតដែលនៅតែជជែកវិញគ្នាតទៅនឹងការស្រក់គីឡូនឹងដែរនេះគេគាត់ថាញ៉ាំទឹកកកធ្វើឲ្យកកខ្លាំងគេបាត់ពោះកន្លែងហ្នឹងមិនវិញហើយគាត់ថាញ៉ាំទឹកក្តៅរំលាយខ្លាំងចឹងចង់សួរស៊ីថាតែញ៉ាំទឹកកកពិតជាកកមែនទេហើយញ៉ាំទឹកក្តៅពិតជារំលាយខ្លាំងទេតែពេលដល់កន្លែងហ្នឹងគឺមានគេបកស្រាយច្រើនមែនទេប៉ុន្តែនៅវាមកពូមួយចំនួនគាត់នៅអត់ទទួលយកការពិតគាត់អត់ទទួលយកការពិតដោយសារគាត់អត់បានធ្វើការសិក្សាស្រាវជ្រាវថាមូលហេតុអីទេទៅការញ៉ាំទឹកកកយើងសាសមញ្ញបើសិនជាយើងញ៉ាំទឹកកកចូលទៅសួរថាទឹកកកហ្នឹងវានៅមកដុំក្នុងពោះរបស់យើងមែនវាអត់នៅទេទោះបីជាទឹកត្រជាក់មួយកែវក៏ដោយញ៉ាំចូលទៅទឹកត្រជាក់ហ្នឹងវាមិនអាចត្រជាក់នៅក្នុងពោះរបស់យើងទេរាងកាយរបស់យើងគឺមាន flexible គេហៅថាមានភាពបត់បែនទឹកមួយកែវដែលយើងញ៉ាំចូលទៅយើងត្រជាក់ត្រឹមតែកំពង់កទេប៉ុន្តែនៅពេលវាធ្លាក់ចូលមកដល់នេះគឺវាផ្លាស់ប្ដូរសីតុណ្ហភាពទឹកហ្នឹងទៅជាទឹកធម្មតាវាអត់អាចធ្វើឲ្យខ្លាញ់របស់យើងកកបានទេបើសិនជារាងកាយរបស់យើងដាក់ទឹកត្រជាក់ចូលទៅកកយើងសាកសម័យមើលវាប្រព័ន្ធរាងកាយរបស់យើងមួយដែលអត់ធ្វើការយល់អត់មានកកបាត់ហើយអញ្ចឹងយើងមិនទៅជាមានបញ្ហាអូខេអានេះទឹកកកគឺនិយាយស្រួលស្ដាប់គឺវាអត់ធ្វើឲ្យមានការកកខ្លាញ់ឬក៏មានការឡើងគីឡូទេប៉ុន្តែមនុស្សភាគច្រើនយល់ថាទឹកកកនឹងធ្វើឲ្យគាត់ឡើងគីឡូកកខ្លាញ់ដោយសារភាគច្រើនគាត់ញ៉ាំទឹកកកមិនញ៉ាំទឹកត្រជាក់ធម្មតាណាយល់អត់គាត់បន្ថែមមួយទឹកភេសជ្ជៈគាត់ថែមមួយតែគួចគាត់បន្ថែមមួយវិញ្ញាអញ្ចឹងអាសារធាតុទាំងអស់ហ្នឹងទេជាអ្នកធ្វើឲ្យគាត់ធាត់មិនទឹកកកទេតែប៉ុន្តែយើងនិយាយពីទឹកកកមិនម៉ាត់វាធ្វើឲ្យយើងធាត់ទេទឹកសាក់ហ្នឹងហើយអីដែលធ្វើឲ្យយើងធាត់ហ្នឹងតែអ្នកនរទទួលទានអ្វីនៅក្នុងទឹកកកហ្នឹងហើយភេសជ្ជៈឬក៏តែកូចឬក៏ជាតិផ្អែមផ្សេងទៀតទាំងអស់ហ្នឹងដែលធ្វើឲ្យឡើងគីឡូតើនិយាយទៅប្រហែលជាបងប្អូនយើងក៏គិតថាដូចយើងយកអាហារត្រីសាច់ទៅខុសក្នុងទូទឹកកកអត់ទុកឲ្យតែគាត់ហាក់ភាពត្រជាក់ខ្លាំងតែជាកកតែប៉ុន្តែវាអត់ចេះទេកាយរបស់យើងវាឆ្លាមទេទឹកកកនឹងចូលដល់ពវៀនចូលដល់ក្នុងរបស់យើងនោះគឺវាអស់សីតុណ្ហភាពដែលត្រជាក់ហ្នឹងបានទេហើយជាមួយគ្នានេះនិយាយពីទឹកក្តៅវិញទឹកក្តៅវាមិនបានដូចយើងនិយាយថាទៅរំលាយខ្លាញ់កោសិកាខ្លាញ់យើងមិនចេះតែរំលាយទេអញ្ចឹងត្រឡប់មកវិញទឹកកកមិនបានធ្វើឲ្យកកខ្លាញ់ទេហើយទឹកក្តៅក៏មិនបានចូលទៅរំលាយខ្លាញ់ដែរក៏ប៉ុន្តែសម្រាប់តួនាទីរបស់ទឹកក្តៅគឺវាមានតួនាទីរបស់វាល្អនៅក្នុងការជួយលាងសម្អាតជាតិពុលរបស់យើងមានន័យថាពេលយើងញ៉ាំវានៅពេលព្រឹកអញ្ចឹងជាពិសេសគេឲ្យបន្ថែមមួយតែខ្ញីអីហ្នឹងអញ្ចឹងពេលយើងញ៉ាំទៅគឺវាដេកជាតិពុលមកបានល្អតាមរយៈលាបក៏ដូចជាទឹកនោមរបស់យើងអញ្ចឹងមិនគេភាគច្រើនគេណែនាំឲ្យយើងញ៉ាំទឹកក្តៅហើយមួយទៀតហ្នឹងទឹកក្តៅពេលយើងញ៉ាំទៅវាធ្វើឲ្យគេហៅថាមេតាបូលីឬក៏ប្រព័ន្ធរំលាយអាហាររបស់យើងហ្នឹងវាធ្វើការបានលឿនជាងមុនអញ្ចឹងពេលយើងញ៉ាំហើយជួនកាល10នាទីអញ្ចឹងយើងចង់ចូលបន្ទប់ទឹកហើយដោយសារតែវាជួយទៅពន្លឿនវាជួយឲ្យប្រព័ន្ធមេតាបូលីយើងធ្វើការបានប្រសើរជាងមុនអញ្ចឹងទៅក៏សម្រួលដល់ប្រព័ន្ធរបស់យើងជួយឲ្យយើងឆាប់បត់ជើងហើយចំណុចបត់ជើងហ្នឹងក៏ជួយឲ្យក្បាលពោះរបស់យើងរៀបស្មើជាងមុនដែរអ្នកខ្លះអត់សក់គីឡូគាំងគីឡូដោយសារតែក្បាលពោះធំដោយសារតែប្រព័ន្ធមេតាបូលីរបស់គាត់ធ្វើការយឺតអញ្ចឹងនៅពេលដែលអាហារដាក់ចូលទៅធ្វើការយឺតដល់ពេលម៉ោងត្រូវញ៉ាំទៀតដាក់ចូលទៀតអញ្ចឹងគាត់ពោះរបស់គាត់ត្រូវចេះប៉ោប៉ុន្តែបើសិនជាប្រព័ន្ធមេតាបូលីគាត់ធ្វើការបានលឿនល្អធ្វើការបាន smooth អញ្ចឹងគឺគាត់ញ៉ាំក៏អត់សូវមានគាត់ពោះដែរចាំម្នាក់ធាត់ឬក៏អ្នកគាត់រៀងលើសគីឡូគាត់តែទៅជួបបញ្ហាពិបាកនៅក្នុងការពិបាកមែនទេនិយាយអញ្ចឹងចាំត្រឡប់ទៅវិញបន្តិចអញ្ចឹងក្នុងពេលដែលយើងហាត់ប្រាណណាហើយយើងគួរតែញ៉ាំទឹកក្តៅឬក៏ទឹកត្រជាក់ហើយទឹកមួយណាដែលវាល្អសម្រាប់យើងជាក្នុងឡុងពេលដែលយើងហាត់ប្រាណហើយយើងបែរយើងត្រូវរាងកាយរបស់យើងចាប់ផ្ដើមកើនកម្ដៅម៉ាស់សាច់ដុំរបស់យើងក៏ចាប់ផ្ដើមហឹងក្ដៅដែរដែលវាធ្វើឲ្យយើងបញ្ចេញជាតិញើសមកខាងក្រៅកលៈទេសៈហ្នឹងគឺគេយើងចង់ញ៉ាំទឹកក្ដៅក៏ញ៉ាំចាស់ប៉ុន្តែរឿងដែលល្អគឺញ៉ាំទឹកត្រជាក់ទៅពីព្រោះរាងកាយរបស់យើងវាត្រូវការ flex គ្នាយល់មានន័យថារាងកាយរបស់យើងកំពុងតែក្ដៅហើយយើងទៅដាក់ទឹកក្ដៅចូលទៀតស្រួលឆ្ងាញ់អត់ឆ្ងាញ់ទេហើយយើងដាក់ទឹកត្រជាក់ចូលទៅវាធ្វើឲ្យសីតុណ្ហភាពក្នុងរាងកាយរបស់យើងនេះវាទៅជា balance គ្នាមានតុល្យភាពអញ្ចឹងយើងញ៉ាំទឹកត្រជាក់ធម្មតាអត់មានការឡើងក្បាលពោះឬក៏ឡើងគីឡូទេយេស៊ូស្ដាប់ចង់ញ៉ាំទឹកណាទឹកទៅឲ្យតែយើងពេញចិត្តនៅក្នុងការញ៉ាំហើយកុំយកសីតុណ្ហភាពទឹកគឺជាផ្នែកមួយដែលថាស្រក់គីឡូអូខេខ្ញុំមកន័យថាទឹកត្រជាក់ក៏មិនបានធ្វើឲ្យឡើងគីឡូទឹកក្តៅក៏មិនបានជួយទៅរំលាយខ្លាញ់ដែរហ្នឹងហើយបងប្អូនទាំងគ្នានឹង clear ច្បាស់កន្លែងនេះតែដោយសារតែប្រធានបទនេះនៅតែជជែកវិញគ្នាច្រើនតែដែរអញ្ចឹងសង្ឃឹមថាបងប្អូនរបស់យើងនឹងបានយល់តាមកាន់តែច្រើនអំពីការហាត់ប្រាណនិងការសម្រកគីឡូហើយដឹងថាបើសិនជាបងប្អូនចង់ស្គាល់
វារួមផ្សំជាមួយនឹងរបបអាហារដែលបងប្អូនញ៉ាំដែរហើយការហាត់ប្រាណល្អប៉ុន្តែបងប្អូនក៏ត្រូវហាត់ទៅតាមថាភាពរាងកាយរបស់យើងដែលអាចធ្វើទៅបានដែរអញ្ចឹងទៅទៅនឹងប្រធានបទដែលយើងនិយាយអំពីការហាត់ប្រាណជាមួយនឹងការសរកគីឡូនិងការថែរៀនខ្ញុំសង្ឃឹមថាបងប្អូននឹងទទួលបានច្រើនហើយបើសិនបងប្អូននៅមានចម្ងល់ឬបងប្អូនមានមតិយោបល់ផ្សេងៗបងប្អូនអាចទម្លាក់ comment នៅខាងក្រោមបានហើយក៏អរគុណច្រើនដែរសម្រាប់ការចូលរួមជជែកនៅថ្ងៃនេះហើយប៉ុន្តែបងប្អូនអត់ទាន់ចប់ទេយើងនៅមានភាគ2ជាមួយនឹងសិដ្ឋាដែលយើងនឹងនិយាយគ្នាម្ដងទៀតទៅនឹងមុនហាត់ប្រាណក្រោយហាត់ប្រាណអំឡុងបីហាត់ប្រាណតែយើងគួរធ្វើអីនិងមិនគួរធ្វើអីដើម្បីរក្សាស្បែករបស់យើងឲ្យស្អាតហើយកុំឲ្យមានបញ្ហាស្បែកអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ